ចូលមើលក្នុង website ដែរណាខ្ញុំចូលមើលក្នុង website នេះយេទី blue នេះ blue យេទីផ្សេង blue យេទីទៅចូលតាមហ្នឹងParagon ហៅបាត់ដំបងខ្ញុំស្រុកចំណានខ្ញុំកាត់កាត់នៅទីបញ្ជ័យជុំគួយលេខ4ម៉ោងបាត់ហ្នឹងជួយជ្រោមជួយគួយលេខ4ម៉ោងហ្នឹងនេះអត់ស្អកខ្លាំងហ្នឹងមែនតែពេលមានគ្នាលេខអត់ស្អកខ្លាំងណាស្អកខ្សោយនេះអឺតើយថាពេលមានគ្នាអញ្ចឹងអត់សូវខ្សោយទេថ្ងៃណាអង្គុយតឯងលេងតឯងចង់អាយ៉ាស់ខ្លួនមួយម៉ោងពីរម៉ោងចង់អាយ៉ាស់ខ្លួនមានគ្នាបានគ្នានិយាយមានគ្នាមានអីទៅបាននិយាយអត់អីសបាយហើយបានស្តាទៀតអូអានស្តាដែរហ្នឹងណាស្លាញ់អ្នកអានមកចុះទៅផាកងថ្ងៃនេះបានមកស្តាបន្តឆៃមើលមើលហងដែរបោះខ្ញុំបានច្រើននៅបានច្រើននេះណាបងផារ៉ាហ្គនញ៉ាំអីចូលមើលស្តាហ្នឹងហែអូខេកាដេតណោះចូលណៃបងផារ៉ាហ្គនអូខេអាយ got it ហូតែលនឹងក្តីទៅណាទៅក្រៅញ៉ាំអីទៅកោះជុកបាត់ហើយទីកោះជុកこの大地に新しい風を感じてみようញ៉ាំដល់បាយនេះបាយមីថ្ងៃមិញហើយហើយបងបានហើយមានស្តាដូនេតឲ្យគេមានតិចតិច support line ដោយជា comment like ទៅយ៉ាហ្នឹងក៏បានដែរបងខ្ញុំហ្នឹងខ្ញុំអ្នកនិយាយទៅមានគេ comment ចឹងអូចឹងឯងអូតោសាម៉ាこの無能な敵たちを見てよឥឡូវបាច់ទៅម្ដង3000ខ្ញុំមានស្ដីហៅដល់បាត់ដំបងSorry, I'm not wrong, I can help you. I got some skinky me, my man. あなたの全てを大使と融合させてあげる。私が世界を変えてみせる。ឧបត្ថម្ភតាមតង់ពាក្យឋានឲ្យជិះខ្ញុំមិនផងខ្ញុំស្ទាមែឥឡូវខ្ញុំស្ទាមស្ទាបានតែបងខលក៏ស្គាល់ទៅឡូតអត់ខ្ញុំឡូតស្គាល់ស្គាល់សំឡូតឲ្យខ្ញុំទុញយំអាណិតឆ្លៃអ្នករីខមមិនពេញបែដងប៉ុណ្ណឹងស្ទាមប៉ុណ្ណឹងអូខេinitiate retreatប៉ារ៉ាហ្គោនមកតាមតែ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 បាច់មើលបាច់ហ្នឹងតាបាច់ចាំទូផាក់ក่อนទូណេតហើយនេះរីខមមិនបានប្រូឲ្យមកដល់ blank នេះឲ្យមកលើផងហីម៉ែប្រូស្គាល់ឈើឈុំអាឈើឈុំឈើទីឈើតែអីត្រាដើរថាបានឈប់លេងឈប់ពេល line ពី10ម៉ោងតែ全てを大使と融合させてあげる感を変えてみせるបានបាយនេះប៉ារ៉ាហ្គោនលក់ដល់ផ្សារខ្មែរបងមិនក្នុង live បងអត់ឃើញឆ្លើងតបក្រៅអ្នករីខមមិនហើយនេះប៉ាដែរកំពេប៉ាដែរនិយាយលឺតិចមកខ្ញុំបានសម្លេងអស់ហើយទៅលឺទេអូចាំខ្ញុំថាខ្ញុំចាំថាតាមស្កាយត្រូវទេខ្ញុំមិនឃើញប៉ារ៉ាហ្គោនហើយវត្តភ្នំមើលនិយាយតាម live ទៅវត្តភ្នំមានមាននៅវត្តភ្នំហ្នឹងដែរវត្តភ្នំទៅអូនអត់ចេះណាទៅយូរបាទសម្លេងអ្នករីខមមិនអត់ដេរីកមិនទាំងពីរអ្នកសិតសំស្ការបានដេរីកមិនថាមានប្តីហើយអុយមើលប្តីចេះនិយាយមិនយើងនិយាយចឹងហ្មងហ្នឹងកុំឲ្យគេញ៉ែអ្នកខ្លះមានសំស្ការនៅញ៉ែយល់អត់ឥឡូវឥឡូវមែនអត់ឥឡូវមានសំស្ការនៅគេញ៉ែមានសំស្ការនៅ5ស្នេហ៍ត្រឡំនេះអុយមានប្តីក៏នៅលើអ្នកដែរមានកូនហើយនេះអត់ទេតាទៀលអីវយូរឡើងតែលក់លេអញ្ចឹងបើលក់លេឯងទៅទៀលទៅមើលឯងនិយាយពួកចេះស្ដាប់ហ្មងទៅជិះទៅពេលស្រែកទៅពេលស្រែកអីហ្នឹងមកណោហើយទៅទៀលអីជេបចៅអីមួយមួយទៅចិត្តមើលឯងខេឡាជូខេបងប្អូនណាមើលស្អីស្អាតណាស់ខ្មែរច
ងខ្លាំងស្ដីបាទខ្លាញ់រីខមែនពេញមែនហងវាបានមិនយកអាប់មុនតអាចនឹងជួយប្រៃកូនយ៉ាង Your team destroyed the enemy has been slain បើខូចតែនេះគេអស់ហើយប្រូខាដល់តអ្នករីខមែនមានប្រពន្ធហើយខ្ញុំមែនប្រូញ៉ាយយល់ទេប្រូញ៉ាគាត់ស្បៀនឯងកុំអតែខ្ញុំពងទៅទីទៀតដែរតែខ្ញុំមកបែកតែជួបអីគេជួបឆ្ងាញ់ហ្នឹងជួបឃ្លានហ្នឹងឯងតែខ្លាចខ្លាចមិនទៀតជួបឃ្លានហ្នឹងឯងជួបឃ្លានជួបឃ្លានជួបឃ្លានអូខេជួបឃ្លានអនាតានូសុបេテをダイスと融合させてあげる魔法とテクノロジーで二分されるこの局面私が変えてみせるតារាយើងអត់តារាតែកើតតែញ៉ែតារាមួយទៅមួយខែមិនតារាអូខេយើងអត់តារាយើងតែញ៉ែតារាI don't know what to do. I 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 don't know what to do.ចាំទៅបាត់អ្នកអានទៅបានហើយថតហើយយកអីទៅឆាប់ផងទៅអីទៅរូបប៉ារ៉ាហ្គោនបងខាងឯមុនឃើញស្បែកបាត់នេះអរណាស់ណាតើខ្ញុំនៅផ្ទះណាស់ណាទេគេបាត់ណាស់ណាទៅខ្ញុំនៅផ្ទះណាស់ទេគេបាត់ណាស់Your team destroyed the turret. Nên nâng đá. Nên nâng đá. Nên nâng đá bì. Nên nâng đá bì. Bì nha. Bạn đem mấy đá. Hello brother ចាប់បានពីទីមកធ្វើប្រកួតមកបើចូលទៅដឹងស្អែកបងថ្លៃរបស់ដល់20ម៉ឺននេះថ្លៃអីទៅថ្លៃណា20ម៉ឺនណា20ម៉ឺនខ្មែរហ៎របស់យើងហ៎20ម៉ឺនសោះគេទៅសុទ្ធតែសោះ100នេះ100នេះខ្ញុំឃើញដែរតើ100នេះទៅខ្ញុំឃើញដែរតើកាហើយប្តីពុតពុតអីពុតពុត16ដែរណាហៀងបាក់ដកតិចហ្នឹងហើយតែໃສលើសន្តិសាបាទមកយើងខ្លាញ់ប៉ះទៅថាបាទយើងដើរលេងគេគុកគ្នាអញ្ចឹងអូលោតែមួយតែស្រាញ់គ្នាបាទបងអត់ទៀតខ្ញុំពុញប្រូញ៉ាសង្សាគេ5ថ្ងៃទំនេរ5ថ្ងៃអញ្ចឹងយើងធ្វើបាទអនាតានូសុបេテをダイスと融合させてあげるណែមមុំក៏បានបើឆានរ៉េសេតស៊ីមក៏ដែរទៀតផងវិញយ៉ាងមិនគប់មើលឲ្យស្អែកធ្វើគេអូខេប្រូប្រដៅទៅគាត់ដាក់កែអានធឺធឺឲ្យអានយកមកឲ្យស្អែកតោះប្រលក់ប្រហុកនៅផ្សារមួយញោមអត់ចាំលោកប្រហុកឲ្យថ្ងៃយប់នៅលោកប្រហុកអីទៀតផងទីទី Triple kill all wipe out បាត់ទៀត Victory!អាយកលេងចាំបានទីឈ្នះខ្ញុំលេងចូល30ទីគេ3ទីបុកដល់ផ្ទះឯង3ទីដល់ហ្គេមដែរហ្គេមខ្លះតឹងដែរហើយគាត់ថាខ្ញុំលេងហើយខ្ញុំលេងកន្លះមកបាក់ចិត្តតែឡាញ់រកតែខុសរកតែស្អាតប្រដេមខ្ញុំចូលមើលក្នុង website ដែរណាខ្ញុំចូលមើលក្នុង website នេះយេទីប្លូណាប្លូយេទីខ្ញុំសេប្លូទីទៅចូលតាមហ្នឹងParagon ហើយបាត់ដងខ្ញុំស្រុកដំណាខ្ញុំកាត់កាត់នៅទីបញ្ជ័យជុំអុយលេងលេង4ម៉ោងបាត់ហ្នឹងបងParagon សុំគិតពេញយូ50ជើជ្រុំជួយអុយលេង4ម៉ោងដូចអត់សូវអស់កម្លាំងហ្នឹងមែនតែពេលមានគ្នាលេងអត់សូវអស់កម្លាំងណាសូវខ្សោយនេះត្រូវនិយាយថាពេលមានគ្នាអញ្ចឹងអត់សូវខ្សោយទេ
ngày nào cô